ជំរាបសួរលោកប្រចាំបណ្ឌិតដោយលោកប្រចាំបណ្ឌិតមានប្រសាងចឹងថាជំងឺមហារីកដែលជួបប្រទះញឹកញាប់ជាងគេនោះគឺមហារីកមាត់ស្បូនតើស្ត្រីក្នុងវ័យណាដែលគាត់ទទួលរងគ្រោះជាងគេចា៎បើយើងនិយាយជាទូទៅនៅលើពិភពលោកហ្នឹងគឺថាជំងឺមហារីកភាគច្រើនកើតនៅលើមនុស្សចាស់ប៉ុន្តែនៅប្រទេសកម្ពុជាយើងបើសិនយើងធ្វើការប្រៀបធៀបទៅនឹងប្រទេសជឿនលឿនហើយនឹងប្រទេសដែលនៅជុំវិញយើងខ្លះ យើងឃើញថាស្ត្រីនៅកម្ពុជាយើងនឹងកើតជំងឺមហារីកនៅអាយុក្មេងជាងប្រទេសដទៃឧទាហរណ៍ដូចជាអាយុជាមធ្យមនៅប្រទេសកម្ពុជាយើងអាយុជាមធ្យម ស្ត្រីដែលអាយុក្រោម40ឆ្នាំនឹងកើតជំងឺមហារីកមាត់ស្បូននេះអ្នកខ្លះនៅលីវមិនទាន់មានគ្រួសារទៀតតែកើតជំងឺមហារីកមាត់ស្បូនដល់7%ហើយដែលតួលេខនេះខ្ញុំជឿថានៅអឺរ៉ុបនិងនៅប្រទេសដទៃទៀតអត់មានគេមានណាតែខ្ទង់ពី2ទៅ6%យើងដល់17%ហើយ ចាចាតើនេះបណ្ដាមកពីហេតុអ្វីតើមកពីពាក់ព័ន្ធនឹងអនាម័យនិងការរួមភេទដែរឬទេចាខ្ញុំជឿថាសំណួរនេះមានសារៈសំខាន់វាមានកត្តាជាច្រើនដែលធ្វើឲ្យបើសិនយើងពិនិត្យហូម៉ឺមូលហេតុដែលឲ្យកើតជំងឺមហារីកមាត់ស្បូនគឺថាជំងឺមហារីកមាត់ស្បូនមកដល់ថ្ងៃនេះនៅលើពិភពលោកហ្នឹងគឺយើងបានយល់ច្បាស់ថាវាបង្កឡើងដោយសារមេរោគវីរុសម្យ៉ាងឈ្មោះថា HPV ឬក៏ពាក្យអង់គ្លេសគេហៅ Human Papilloma Virus ហើយវីរុសហ្នឹងវាឆ្លងតាមការរំពេតឆ្លងតាមអនាម័យផ្លូវភេទមិនបានល្អហើយដែលប្រេវាឡង់មានន័យថាអត្រាដែលកើតវីរុសហ្នឹងនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ហ្នឹងក៏ខ្ពស់ទៀតហើយនៅប្រទេសកម្ពុជាយើងឃើញបាត់អត់ទាន់មានការសែជ្រាវពី ប្រេវាឡង់នៃវីរុសនឹងនៅក្នុងដំណងស្ត្រីនៅកម្ពុជាប៉ុន្តែខ្ញុំជឿថាអត្រានឹងក៏ខ្ពស់ដែរបើសិនយើងមើលទៅលើប្រេវាឡង់នៅប្រទេសជិតខាងយើងហ្នឹងហើយបើយើងមើលទៅនឹងអត្រាស្ត្រីដែលកើតជំងឺមហារីកមាត់ស្បូនហើយនឹងមើលអាយុគាត់ដែលនៅក្មេងៗខ្ញុំជឿថាគឺតាក់ទងទៅនឹងវីរុសនឹង HPV ហ្នឹងហើយនឹងអនាម័យផ្លូវភេទហ្នឹងពួកឯងស្ត្រីកម្ពុជាយើង រហូតមកដល់ពេលនេះខ្ញុំទទួលស្គាល់ថាគាត់មានការរីកចម្រើនមានការយល់ដឹងច្រើនប៉ុន្តែបងប្អូនស្ត្រីខ្លះនៅតាមជនបទហ្នឹងនៅតែមានការអ៊ីនខ្មាស់ច្រើនហើយគាត់អត់ស្វែងយល់ពីអនាម័យផ្លូវភេទទេសូម្បីតែពេលគាត់មករដូវហ្នឹងការធ្វើអនាម័យឬក៏ធ្លាប់ស្លេអនាម័យហ្នឹងខ្ញុំឃើញអ្នកខ្លះមកមន្ទីរពេទ្យគាត់នៅធ្លាប់អាកណាត់ខិចខិចពុកពុកដែលមើលទៅអានោះគឺកត្តាចម្លងមេរោគ នេះបានន័យថាអនាម័យក៏មានជាកត្តាមួយសំខាន់ដែរដូច្នេះត្រូវទាំងឡាយគួរធ្វើដូចម្តេចទើបអាចទទួលព័ត៌មាននិងរក្សាសុខភាពមាត់ស្បូននោះឲ្យបានមានសុខភាពល្អជានិច្ចចាលោកជួយបន្តជាដំបូន្មានបន្តិចទេចាលោករហូតមកដល់ពេលនេះក្រសួងសុខាភិបាលបានថៃរដ្ឋាភិបាលក៏បានជួយចិត្តទុកដាក់យើងប្រកាសរហូតដល់មណ្ឌលសុខភាពហ្នឹងគឺថាពាក្យបរិង្ហាសងឬសងទេហ្នឹង คือถ้ามันโดนสกปรกยังอายประกาศละโหตัวดอตามคมนี่มวยซึ่งตู้เตียงประเทศให้นี่มือตัวโดยซึ่งแต่ขมิ้นคมนามวยได้อดมีนมันโดนสกปรกไปให้เนี่ยตามมันโดนสกปรกยังมีนชมอกมีนอังสิมยันจุงกามีนขู่เปิดเธอการเตี้ยจังกันนะก็มีนปัญหาไอ้ก็จองไปเพี้ยซา ពីគ្រោះយោបល់គាត់អាចទៅមណ្ឌលសុខភាពខ្ញុំជឿថាបុគ្គលិកនៅទីនោះអាចផ្ដល់ដំបូន្មានល្អៗឲ្យគាត់ហើយនឹងអាចជួយគាត់បានមួយចំណែកក្នុងការការពារជំងឺមហារីកមាត់ស្បូននឹងបាទចុះបើតកតងនឹងការព្យាបាលវិញក្នុងករណីជំងឺមហារីកនៅមាត់ស្បូននេះតើមជ្ឈមណ្ឌលមហារីកគិរីចាត់វិធានការដូចម្តេចដែរចុះចំពោះអ្នកដែលកើតជំងឺមហារីក ហើយមិនថាជំងឺមហារីកមាត់ស្បូននឹងជំងឺមហារីកដទៃទៀតហ្នឹងគឺថានៅប្រទេសកម្ពុជាយើងមានតាមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតនៅផ្នែកព្យាបាលជំងឺមហារីកមារីគូរីយើងខ្ញុំទេដែលមានលទ្ធភាពធ្វើការព្យាបាលជូនប្រអីនៅទីនេះយើងមានម៉ាស៊ីនព្យាបាលដោយកាំរស្មីដែលចាំបាច់បំផុតសម្រាប់ព្យាបាលជំងឺមហារីក ហើយនៅតាមមន្ទីរពេទ្យដទៃនៅមន្ទីរពេទ្យខេត្តហ្នឹងយើងមិនទាន់មានហើយយើងមានតែមួយឯងសម្រាប់ប្រទេសកម្ពុជាយើងទាំងមូលអញ្ចឹងការវះកាត់ហ្នឹងក៏គ្រូពេទ្យដែលបានបណ្ដុះបណ្ដាលរៀនសូត្រសម្រាប់ធ្វើការវះកាត់ជំងឺមហារីក
mà số bốn nâng cổ nơi tại Phnom Penh ấy chỉ biết mà đòi một tỷ bạc mà tập hiệp khmer Soviet Việt nó phải chịu ba chừng người Maharik Marikiri buổi nhóm tới buổi nhóm đang riêng chăm rộng một số bài chịu ba lại xóm xó từ ta nằm nặng ca nâng prophet này chừng người Maharik nhìn mùi cha cha lấy nhé nhóm miền sầm nô mùi tiệt chỉ trong cái cứ tẹt tông nâng năm vạ sang cà pìa bị pru tha nơi prate chiều nương nơi sọc bà đằng này kỳ miền tranh tháng năm vạ sáng tháng năm cả chạ cà pìa bằng cách Maharik một số bốn ta tới nơi mình chạm mình đồ nơi mình tiệp nơi mình tập hiệp cầm pìa khmer Soviet này miền riêng chăm miền từ tua từ tháng năm chạ tháng năm vạ sáng này đại được thế cha mà sốn trải nó còn chụp vô sốn ruột ở miền rất là quan trọng cái ta group bạn nhóm nưng ai chỉ biết nhóm chỉ phát triển phần này nưng dương ban đăng pi vạ sang nưng phụ ấy dương ban chọn cắt phần đất ăn tại chết bị chừng người Maharik chỉ tràn tụ bị phơi nở rộp nưng nở Amrit khang chơi ban cho luôn nưng dương đăng tha sập khay nưng dương miền vạ sang mỗi cái phơi nở bao lạp bồ galaxo về cặp nưng GSK nâng mùi tiết nâng cứ thà bọc Sanofi Adventist chmùi Gardasil ấy sắp khai nửa vật tế Campuchia dân dưỡng miên chạm vật sang nâng phần tay chi lẽ khả nạ ai kì chôn hay vật sang nâng Việt Thái nơi mình tìm vật rốt dưỡng mình toàn miên vật sang nâng chạm nửa lại thế vô ấy để xa thả vi ca chết dưỡng phần này sắp khá vi bán nơi miên cầm rắt được chân này hãy dưỡng ọt miên thả vi ca nằm bấy tình vật sang nâng dưỡng mình chạm chun bị chết chun dương thế cái thà nè bị chết chun dương bóng phong sơn tây nè ai chậm lại thay ca để khuôn anh và quát trời ta chậm lại thay ca để khuôn anh vận tải vạn sang nước miền lụa nên nông bát Campuchia dương cha cha để cho nên nhóm xôm thay làm nô quân lụa bị chết bệnh đợt nè để anh nhạt ơi ví dụ barang ông trạch chiết phục bát sầm phe sầm rập ngày ní xôm bị chết thà lụa bị chết bệnh đợt yêu sốc khá cứ chia protein này nâng chia protein mà chết mình đôi cầm chặt chung người Marie Curie nơi mình tiệp mà tập hiệp không ai soviet cha